ជំរាបសួរប្រិយមិត្តកំពុងតាមដានបាទការ live ផ្ទាល់របស់ក្រុមការងារ Post New យើងផងដែរបាទដល់គណៈពេលនេះបាទទីតាំងនៃក្រុមការងារយើងកំពុង live បន្តផ្ទាល់នេះគឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិបាទលេខ3នៅក្នុងសង្កាត់ក្រមចៅខណ្ឌពោធិ៍សែនជ័យដល់ប្រិយមិត្តបាទគឺមានការបាទគឺមានភ្លៀងបាទធ្លាក់យ៉ាងខ្លាំងផងដែរប្រិយមិត្តបាទបងគឺនៅក្នុងសង្កាត់ក្រមចៅខណ្ឌពោធិ៍សែនជ័យបងផងដែរបងបាទមិនត្រូវតែព្រៀងពេកមកបាទគឺលាយជាមួយស្គររំទះផងដែរពេកមកបាទធ្វើក្រុមការងារខ្ញុំព្រឺទួចមែនទែនបាទសូមប្រិយមិត្តកំពុងធ្វើដំណើរតាមបងផ្លូវបាទសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនទែនបាទបាទឥឡូវក្រុមការងារយើងក្នុងកំពុងតែឡាយបន្តផ្ទាល់គឺស្ថិតនៅបាទក្នុងសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យផងដែរបងបាទគឺកំពុងតែភ្លៀងខ្លាំងមែនទែនបងបាទក្រុមការងារយើងខ្ញុំសូមមកសំណូមពរដល់ប្រិយមិត្តទាំងអស់ដែលធ្វើដំណើរតាមបងផ្លូវបាទសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនទែនបាទក្នុងការធ្វើដំណើរបាទព្រោះថាមេកំពុងតែភ្លៀងខ្លាំងមែនទែនប្រិយមិត្តបាទបងបាទបងអត់ទាន់ដឹងបងថាឥឡូវក្រុមការងារយើងក្នុងកំពុងតែបានឡាយនៅម្ដុំសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យបងបាទបាទប្រិយមិត្តបាទសូមមេត្តាប្រុងប្រយ័ត្នបានខ្ពស់មែនទែននៅក្នុងការធ្វើដំណើរបាទទាំងម៉ូតូនិងរថយន្តផងដែរប្រិយមិត្តបាទ
ប្រិយមិត្តបាទសូមរំលឹកពលបងដែរប្រិយមិត្តបាទសូមបានមានការប្រុងប្រយ័ត្នឲ្យខ្ពស់មែនទែនបាទចំពោះរាល់ការធ្វើដំណើរបាទទាំងម៉ូតូទាំងរថយន្តផងដែរប្រិយមិត្តបាទឥឡូវពេលមេកំពុងតែភ្លៀងបាទខ្លាំងមែនទែនបងដែរទីតាំងក្រុមការងារយើងក្នុងកំពុងតែ live ផ្ទាល់នេះគឺស្ថិតនៅតាមបណ្ដោយផ្លូវជាលេខ3បាទក្នុងសង្កាត់ក្រមចៅខណ្ឌពោធិ៍សែនជ័យតែម្ដងបាទប្រិយមិត្តបាទសូមអរគុណច្រើនប្រិយមិត្តបាទរាល់ការតាមដានការទស្សនារបស់ក្រុមការងារយើងខ្ញុំផងដែរបាទគណៈពេលស្មាននេះខ្ញុំបាទវាសនាបាទសូមអរគុណច្រើនមែនទែនបាទនិងសូមជូនពរប្រិយមិត្តទាំងអស់ឲ្យជួបតែសុខភាពល្អនិងសំណាងល្អទាំងអស់គ្នាផងដែរប្រិយមិត្តបាទសូមជួយ like និង share ទាំងអស់គ្នាផងប្រិយមិត្តបាទសូមអរគុណមែនទែនប្រិយមិត្តរាល់ការតាមដាននិងការទស្សនាបាទរាល់ការ live ផ្ទាល់របស់ក្រុមការងារយើងខ្ញុំផងដែរបាទបាទសូមអរគុណច្រើនប្រិយមិត្តរាល់ការតាមដានការទស្សនាបាទការ live ផ្ទាល់របស់ក្រុមការងារយើងក្នុងផងដែរបាទដល់គណៈពេលស្មាននេះក្រុមការងារយើងខ្ញុំបាទសូមអរគុណច្រើនមែនទែនបាទចំពោះរាល់ការតាមដានទស្សនាបាទក្រុមការងារយើងខ្ញុំសូមបញ្ចប់បាទការ live ត្រឹមតែប៉ុណ្ណេះផងដែរប្រិយមិត្តបាទសូមអរគុណបាទសូមជម្រាបលាបាទរបស់គឺនៅផ្លូវជាលេខ3សង្កាត់ក្រមចៅបងបាទអរគុណច្រើនបាទអរគុណច្រើនបាទឥឡូវក្រុមការងារយើងខ្ញុំសូមបញ្ចប់ការ live បាទត្រឹមតែប៉ុណ្ណេះផងដែរប្រិយមិត្តបាទសូមអរគុណសូមជម្រាបលាផងដែរបាទបងបាទ